ដីគឺចំនួនដីគឺមានកំណត់គឺប៉ុណ្ណាគឺមានតែប៉ុណ្ណឹងគឺដីអត់កើទេខុសពីអចលនទ្រព្យផ្សេងផ្សេងដូចជា condo condo បើកន្លែងមួយអាចសង់បាន10ជាន់ទៅកន្លែងមួយទៀតក្បែរចិត្តហ្នឹងអាចសង់បាន20 30ជាន់អញ្ចឹងចំនួន unit អាចកើនឡើងប៉ុន្តែចំនួនដីទំហំដីឬមួយក៏ស្អីស្អីអត់មានការផ្លាស់ប្ដូរទេអញ្ចឹងគឺជាឱកាសហើយនៅក្នុងស្ថានភាពសេដ្ឋកិច្ចអ្នកទាំងអស់គ្នាដឹងហើយថាសេដ្ឋកិច្ចវាមិនមែនធ្លាក់ទៅតែរហូតទេគឺវាមាន cycle វាមានវដ្តរបស់វាវាមានស្ថានភាពដែលវាធ្លាក់បន្ទាប់មកវាធ្លាក់ចុះដល់បាតកម្រិតទាបបំផុតគឺវានឹងចាប់ផ្ដើមឡើងហើយវានឹងចាប់ផ្ដើមឡើងដល់កំពូលបានវាចាប់ផ្ដើមធ្លាក់អញ្ចឹងអចលនទ្រព្យគឺវាដើរទន្ទឹមដើរស្របគ្នាជាមួយនឹងសេដ្ឋកិច្ចអញ្ចឹងសេដ្ឋកិច្ចគឺវានឹងមានការកើនឡើងមកវិញអចលនទ្រព្យនឹងមានការកើនឡើងវិញបាទតែនៅក្នុងស្ថានភាពនេះគឺយើងសម្បូរដីសម្បូរអចលនទ្រព្យល្អល្អដែលយើងអាចរកឃើញបានហើយចំណុចដែលជាពិសេសទៀតហ្នឹងគឺអចលនទ្រព្យដែលជាដីហ្នឹងគឺមានតម្លៃល្អបាទពីព្រោះដោយសារមនុស្សគាត់ផ្ទាល់គាត់ត្រូវការបខំលក់ដើម្បីយកលុយទៅដោះស្រាយក្នុងស្ថានភាពនេះគឺធនាគារមានការរឹតបន្តឹងទៅលើមនុស្សមួយចំនួនដែលគាត់អាចមានបញ្ហាឥណទានឬមួយក៏ credit គាត់អត់ល្អអញ្ចឹងបើសិនជាយើងមាន credit ល្អគឺជាឱកាសរបស់យើងបាទហើយមែនទែនគឺជាឱកាសមាសហើយដូចអ្នកទាំងអស់គ្នាដឹងឯងថានៅសុភាសិតខ្មែរយើងមួយនិយាយថានៅក្នុងគ្រោះមានលាភហើយនៅក្នុងលាភមានគ្រោះ។